សុបិនឃើញចានបាយឬចានកងពាក្យអធិប្បាយសុបិនឃើញចានទៀបចានគោមឬត្រណប់ចានឬបានចាប់បានប៉ះទីថាបើអ្នកមានគ្រួសារហើយនឹងបានបុត្រឬសត្វចិញ្ចឹមមានគុណចូលមករស់នៅក្នុងផ្ទះនឹងបានការងារល្អធ្វើឬការជួញដូរកាន់តែល្អបើងលេខផ្សងសំណាងលេខ2ខ្ទង់មាន77 78 79លេខ3ខ្ទង់មាន779 789សុបិនឃើញសត្វក្រពើពាក្យអធិប្បាយសុបិនឃើញសត្វក្រពើឬត្រូវក្រពើដេញខំទីថានឹងបានទទួលគ្រោះពីស្ត្រូវមានអ្នកគិតធ្វើអាក្រក់រងចាំធ្វើបាបឬក៏លួចទ្រព្យសម្បត្តិរបស់អ្នកលេខផ្សងសំណាងលេខ2ខ្ទង់មាន98 88លេខ3ខ្ទង់មាន809 409 819 369សុបិនឃើញកំពូលដំបូកពាក្យអធិប្បាយសុបិនឃើញកំពូលដំបូកស្លូតត្បើងនៅក្នុងផ្ទះទីថានឹងបានលាភសំណាងធំបើសិនអ្នកជាបុគ្គលិករាជការឬអ្នកធ្វើការនឹងបានត្បើងតំណែងទូនាទីល្អត្បើងបើសិនជាអ្នកលក់ដូរវិញនឹងបានរីកចម្រើនមានបានយ៉ាងឆាប់រហ័សបើសិនអ្នកឃើញកំពូលដំបូកនៅកណ្ដាលផ្លូវក្រៅផ្ទះទីថានឹងបានលាភសំណាងនៅពេលធ្វើដំណើរឬក៏មានលាភពីការផ្សងសំណាងលេខផ្សងសំណាងលេខ2ខ្ទង់មាន98 88លេខ3ខ្ទង់មាន809 409 819 369